បាទថ្ងៃនេះមកកម្មវិធីភ្ជាប់ពាក្យក្មួយនៅលាក់លូងបងប្អូនអរគ្នាបាទជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះដែរមកកម្មវិធីភ្ជាប់ពាក្យក្មួយនៅភូមិលាក់លូងបងប្អូនអរគ្នាឥឡូវនេះម៉ែកំពុងតែលាបចានអីដើម្បីទទួលភ្ញៀវអញ្ចឹងណានេះបងប្អូនចុងភៅសំឡំជូរគ្រឿងឈ្ងុយឆ្ងាញ់មែនតើបងប្អូនហ្នឹងហើយចុងភៅថ្មីដៃគាត់មិនធម្មតាឆ្ងាញ់ហ្នឹងហើយទំនោរមែនតើបងប្អូនហ្នឹងហើយឥឡូវនេះមានត្រីបំពងហ្នឹងហើយត្រីជូរអែមអញ្ចឹងណាហ្នឹងហើយឥឡូវនេះមានបាយមានទឹកត្រីមានសឡបងប្អូនអរគ្នាហើយមានញោមមួយមុខទៀតហ្នឹងហើយ3មុខផងដែរឥឡូវនេះយាយគាត់កំពុងតែរៀបចំផ្លែឈើដាក់ក្នុងថាសអញ្ចឹងណាបងប្អូនអរគ្នាហ្នឹងហើយឥឡូវនេះផ្លែឈើយើងបានរៀបចំរួចរាល់ហើយដើម្បីនេះបងប្អូនឲ្យតាអាចារ្យតែអីដើម្បីសូត្រមន្តសូត្រអីឲ្យកូនកន្លោះគោកមុំហ្នឹងហើយបងប្អូនបងយាយរៀបចំហ្នឹងហើយឥឡូវនេះបងប្អូនដល់ហើយដល់វគ្គចងដៃហើយបងប្អូនហ្នឹងហើយចងដៃក្មួយហ្នឹងហើយជូនពរក្មួយទាំងពីរហ្នឹងកាន់ដៃគ្នាស្រឡាញ់គ្នាដល់ចាស់សក់ឆ្កូវអញ្ចឹងណាបងប្អូនអរគ្នាហ្នឹងហើយពូមានអីទេមានឲ្យជូនពរឲ្យក្មួយស្រឡាញ់គ្នាដល់ចាស់សក់ឆ្កូវរស់ស៊ីមានបានជាជុំក្នុងក្រុមគ្រួសារអញ្ចឹងណាបងប្អូនអរគ្នាបាទចងដៃច្រើនមែនតើបងប្អូនហ្នឹងហើយឥឡូវនេះពុកម្ដាយកំពុងនិយាយតាវ៉ាន់កំពុងតែចងដៃឲ្យចៅអូនឲ្យជាជុំរកស៊ីមានបានកាន់ដៃគ្នាចាប់ពីថ្ងៃហ្នឹងដល់ទៅឲ្យស្រឡាញ់គ្នាដល់ចាស់កោងខ្នងអញ្ចឹងណាបងប្អូនអរគ្នាហ្នឹងហើយនេះមួយបងប្អូនអរគ្នាហ្នឹងហើយឥឡូវនេះដល់វគ្គរៀបចំទទួលភ្ញៀវឲ្យបងប្អូន